លយវាចងចកេះទៀត រំឈិតឈិតនេះ នេះនេះនេះ បាទសួស្តីបងប្អូនទាំងអស់គ្នានេះខ្ញុំមកដល់សាលាកូនបាទហើយថ្ងៃនេះមានប្លែកណាស់តិចសម្រាប់កូនខ្ញុំបាទឃើញថាប្លែកយ៉ាងថាចងអាវលងានៅចកេះបាទនោះកំពុងរៀបចំមើលតិចទៀតអឺឃើញគាត់ចងកម្មានៅចកេះអើចងអាវលងាច្រឡំបាទចកេះបាទនោះនេះ ប្លែកបាទប្លែកហ្នឹងណាហើយមួយទៀតតាំងពីបានកបោបថ្មីនោះមកនោះបាទអត់ដែលដាក់នឹងក្រោមទេបាទអត់ខ្លាចប្រឡាក់ខ្លាចអីណាព្រោះគេពេញចិត្តគេកតាបមុនមុនម៉ាក់ទិញឲ្យមិនសូវពេញចិត្តតប៉ាទិញឲ្យមិនពេញចិត្តហ្នឹងហើយនេះអ្នកគ្រូប្រាប់ថ្ងៃមុនគ្រីស្មាស់ស្អែកឲ្យស្លៀកពាក់ស្អាតបាតហើយអត់រៀនទេបាទស្លៀកពាក់ឲ្យស្អាតពាក់អាវគ្រីស្មាស់នេះក៏មកបង្ហាញនេះជំរាបសួរបាទជំរាបលាអីចឹងទៅបាទនេះគេចេញក្បាច់មកគេនេះបាទនេះអូវល់មកជុំដាក់ចេញក្បាច់ហ៎វ៉ាវ៉ា បាទនេះបងហើយតែមកដល់បាទមានកំ pl ែងរហូតបាទសម្រាប់កូនស្រីខ្ញុំនេះចាំមើលកូនប្រុសខ្ញុំមួយទៀតតើមានអីចម្លែកប្លែកកាយវិការអ្វីខ្លះបាទសូមអរគុណសូមជម្រាបលា។